លើទិដ្ឋភាពច្បាប់ de jure កម្ពុជាមានឯកសារប្រវត្តិសាស្ត្រគ្រប់គ្រាន់ដែលទទួលស្គាល់ជាលក្ខណៈអន្តរជាតិផែនទីនេះផ្អែកលើផែនទីអន្តរជាតិដែលមានបន្ទាត់ព្រំដែនពណ៌ក្រហមខណ្ឌចែករវាងកម្ពុជានិងថៃហើយប្រាសាទតាមាន់តូចនិងប្រាសាទតាមាន់ធំនិងប្រាសាទតាក្របីស្ថិតនៅក្នុងទឹកដីកម្ពុជាហើយផែនទីពណ៌លឿងនេះគឺជាប្លង់ទីតាំងបង្គោលទី23ដែលផលិតដោយក្រុមបច្ចេកទេសចម្រុះនៃគណៈកម្មាធិការកំណត់ព្រំដែនរវាងឥណ្ឌូចិននិងសៀមបញ្ជាក់យ៉ាងច្បាស់ជាទីតាំងឋានដេខាប្រាសាទតាមាន់តូចនិងប្រាសាទតាមាន់ធំស្ថិតនៅក្នុងទឹកដីកម្ពុជាប្រៀបធៀបទៅនឹងខ្សែបន្ទាត់ព្រំដែន Nous avons basé sur les documents juridiques suivants. C'est-à-dire tout d'abord, si on voit la carte យើងពឹងផ្អែកទៅលើឯកសារគតិយុត្តដូចតទៅ ជាដំបូងសូមពិនិត្យផែនទីនេះដោយផ្អែកលើផែនទីអន្តរជាតិផែនទីនេះជាលទ្ធផលការងាររបស់គណៈកម្មការកំណត់ព្រំដែនរវាងឥណ្ឌូចិននិងសៀមតាំងពីឆ្នាំ1908ហើយប្រទេសថៃខ្លួនឯងបានទទួលស្គាល់ហើយផែនទីនេះបង្ហាញយ៉ាងច្បាស់ថាប្រាសាទទាំង3ស្ថិតនៅយ៉ាងពិតប្រាកដនៅក្នុងទឹកដីនិងអធិបតេយ្យភាពរបស់យើង Notre souveraineté. Si on voit quand même